បាទគ្រប់ជំរាបសួរបងប្អូនអង្គភូមិទាំងអស់គ្នាបាទបើមកជួបរំរយបុណ្យលាផ្សារជាថ្មីបាទអញ្ចឹងយើងមុននឹងចូលលំរយថ្ងៃថ្មីយើងទៅមើលរំរយថ្ងៃចាស់សិនបាទថ្ងៃទី17ខែ8 2026បាទអញ្ចឹងសម្រាប់ម៉ោង4ជាងទៀងលេខម៉ោង4គឺអត់មានចូលអីទេបាទស៊ីដាច់ផឹងក្នុងម៉ោង4បាទ87 84 32ប៉ុស្តិ៍ A ចេញ54 06 9គុត00ហើយ3លេខយើងឲ្យ4 8 7 6 32 6 7 8វាអត់មាននេះនោះវាក្បែរបានតែនេះក្បែរ6 7 8វាចេញ6 6 8 9វាស៊ីមួយលេខចឹងសម្រាប់ម៉ោង4ក៏មានចូលទេបាទតោះឥឡូវយើងចាប់ដើមទៅមើលម៉ោង6កន្លះបាទ6កន្លះអញ្ចឹងខ្ញុំឲ្យដដែលបាទ8 7 84 32បាទអញ្ចឹងបងឯងចេញ89 61 76 71 01 39 09 A B C D ចឹងអាពីរលេខយើងចូលបានលេខអូសបាទអូស8បាទចូលអូស8តោះអញ្ចឹងលើយើងទៅមើលអា3លេខអីអា3លេខមក6អែម3លេខមក6អែមមកប្រហែលបងប្អូនអរគ្នាបាទអញ្ចឹងខ្ញុំឲ្យ3លេខដែរគឺ487 632 678បាទ487គឺស៊ីមួយលេខនេះដូរ4លេខ6ចូលហើយ68មក630 632 632ក៏មានទេយើងចូលបានមកគ្រាប់678គុណ678គុណចូលពួក A បាទនេះមក6អែមចូលបានលេខអូផងចូលបាន3លេខផងបាទបាទតោះបងប្អូនអរគ្នាបាទអញ្ចឹងយើងចូលនៅថ្ងៃថ្មីបាទថ្ងៃទី18ខែ8 2026បាទតោះអញ្ចឹងអាពីលេខខ្ញុំឲ្យ28 78 32បាទ3លេខខ្ញុំឲ្យ289 689 789បាទហើយលេខអូខ្ញុំឲ្យអូ20និងអូ40បាទជូនពរបងប្អូនអរគ្នាហេហេទាំងអស់គ្នាបាទហើយបងប្អូនបានទស្សនាបានយកចាក់អត់បាទហើយមានចូលអត់ comment ប្រាប់ admin ផងបាទហើយ admin ដឹងផងបាទហើយបើចង់ឧបត្ថម្ភ admin ថ្លៃអ៊ីនធឺណិតថ្លៃអីមក admin អីអាច scan QR code ខាងក្រោយវីដេអូនេះបានបាទអរគុណច្រើនបងប្អូនអរគ្នាហេងហេងអរគ្នាបាទថ្ងៃថ្មីហេងហេង។